I've heard Siem Reap is a beautiful place I've heard Siem Reap is a beautiful place ខ្ញុំឮថា Siem Reap គឺជាកន្លែងស្អាតណាបាទខ្ញុំឮថា Siem Reap ជាកន្លែងស្អាតឧទាហរណ៍មក Where's the place កន្លែងហ្នឹងនៅណា It's Siem Reap អូកន្លែងហ្នឹង Siem Reap តើបាទ I've heard Siem Reap is a beautiful place អូខ្ញុំឮថា Siem Reap ជាកន្លែងស្អាតណាបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយសូមអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេពីក្លឹបភាសាថ្ងៃនេះបាទក្រោយពីចប់ព្រឹត្តិការណ៍ SEA Games យើងមកបន្តការសិក្សាភាសាអង់គ្លេសរបស់យើងបន្តទៅទៀតហើយថ្ងៃនេះយើងចូលសិក្សាអំពីមេរៀន clear របស់យើងបាទគោលដៅរបស់យើងគឺសិក្សា 1000 clear ដែលសាមញ្ញសំខាន់បំផុតនៅក្នុងភាសាអង់គ្លេសបាទដែលគេហៅថា 1000 most common English phrases បាទន័យថាយើងរៀនពាក្យរៀន clear ហ្នឹងគឺចាំបាច់បំផុតក្នុងការរៀនភាសាបាទចេះពាក្យឲ្យកាន់តែច្រើនចេះ clear ឲ្យកាន់តែច្រើនកាន់តែល្អតែដំបូងឡើយត្រូវយកអាពាក្យ 1000 ពាក្យ clear 1000 clear ហ្នឹងឲ្យបានសិនចេះប៉ុណ្ណឹងគឺយើងអាចប្រើប្រាស់ក្នុងការសន្ទនានិយាយប្រចាំថ្ងៃបានហើយក្រោយមកយើងរៀនបន្ថែមទៅភាសាអង់គ្លេសរបស់យើងកាន់តែរីកចម្រើនបាទអូខេនៅក្នុងថ្ងៃនេះមេរៀនសម្រាប់ clear 1000 clear របស់យើងគឺចូលដល់មេរៀនទី4ដោយយើងចាប់ផ្ដើមពីពាក្យទី clear ទី61តទៅបាទបើន័យថាមួយមេរៀនខ្ញុំរៀបមកគឺ20 clear អញ្ចឹង3មេរៀនបាន60 clear អញ្ចឹងថ្ងៃនេះមេរៀនទី4ចាប់ពី60ទៅ80បាទអូខេ clear ទី1គឺ I need to change clothes បាទ I need to change clothes ខ្ញុំត្រូវបដូរឈុតហើយត្រូវបដូរសម្លៀកបំពាក់ហើយមានន័យថាសម្លៀកបំពាក់របស់គាត់មានបញ្ហាអីគាត់បដូរឧទាហរណ៍ My shirt is dirty I need to change clothes now បាទមានន័យថាអាវរបស់ខ្ញុំប្រឡាក់ហើយ My shirt is dirty នេះបាទខ្ញុំត្រូវបដូរឈុតឥឡូវនេះអញ្ចឹងប្រឡាក់អាវហើយអត់អាចស្លៀកពាក់បានទេត្រូវដូរឈុតថ្មីទោះបីជាអ្នកធ្វើការឬក៏ជាតារាសម្ដែងអីក៏ដោយបាទអូខេអញ្ចឹង My shirt is dirty I need to change clothes now បាទអូខេ I need to change clothes ខ្ញុំត្រូវបដូរឈុតបាទអូខេបន្តទៅទៀត I need to go home បាទ I need to go home ខ្ញុំត្រូវទៅផ្ទះបាទខ្ញុំត្រូវទៅផ្ទះហើយន័យថាម៉ោងត្រូវទៅផ្ទះឬក៏មានកិច្ចការអីសំខាន់អញ្ចឹងទៅបាទ It's 5:30 now I need to go home បាទម៉ោង5កន្លះទៅហើយខ្ញុំត្រូវទៅផ្ទះហើយបើន័យថានៅធ្វើការភ្លេចមើលម៉ោងអូហួម៉ោងបាត់ត្រូវទៅធ្វើម្ហូបដាក់បាយអញ្ចឹងទៅគាត់និយាយអញ្ចឹង It's 5:30 now I need to go home ខ្ញុំត្រូវទៅផ្ទះហើយបាទអូខេបន្តទៅទៀត I only want a snack បាទ I only want a snack ខ្ញុំគ្រាន់តែចង់ញ៉ាំអាហារសម្រន់បន្តិចឬថាខ្ញុំត្រូវការញ៉ាំតែអាហារសម្រន់ទេអត់ទាន់ដល់ម៉ោងញ៉ាំបាយទោះបីខ្ញុំឃ្លានក៏ដោយបាទអូខេ I'm a bit hungry now I only want a snack បាទ I only want a snack sorry ខ្ញុំសរសេរឧទាហរណ៍ខ want a snack ដក to ចេញបាទត្រឡប់ជាប់ want to do something បើសិនបើគេយកស័ព្ទគេដាក់ to តែបើគេយកស័ព្ទអញ្ចឹងគេដក to ចេញបាទអញ្ចឹងI only want a snack បាទខ្ញុំគ្រាន់តែចង់ញ៉ាំអាហារសម្រន់បន្តិចទេបាទអូខេ clear ទី63 clear ទី64បាទអានេះ clear វែងតិចបាទ Is Mr. Song a Cambodian តែគេដាក់ដូចថាជាសំណួរអញ្ចឹងទៅបាទតើលោកសុងជាជនជាតិកម្ពុជាមែនទេឧទាហរណ៍មក Is Mr. Song a Cambodian No he's Chinese បាទតើលោកសុងហ្នឹងជាជនជាតិកម្ពុជាមែនទេអត់ទេគាត់ជាជនជាតិចិនបាទអូខេ Cambodian ជនជាតិកម្ពុជាហើយនិង Chinese ជនជាតិចិនបាទអូខេបន្តទៅទៀតបាទ65 Is that enough បាទ Is that enough ប៉ុណ្ណឹងគ្រប់គ្រាន់ទេតើវាគ្រប់គ្រាន់ទេបាទឧទាហរណ៍ I have only 2 left Is that enough បាទខ្ញុំនៅសល់តែ2ទេតើប៉ុណ្ណឹងគ្រប់គ្រាន់ទេតើវាគ្រប់គ្រាន់ទេបើតែយើងសួររកទិញរបស់របរអីចឹងគេសួរថាមានអានេះអត់មានរបស់នេះអត់យើងថានៅសល់តែ2ទេគ្រប់គ្រាន់អត់ឬក៏យើងចង់បានច្រើនជាងហ្នឹងយើងនិយាយអញ្ចឹងបាន Is that enough តើប៉ុណ្ណឹងគ្រប់គ្រាន់ទេឬតើវាគ្រប់គ្រាន់ទេបាទអូខេបន្តទៅទៀត I think it's very good បាទ
I think it's very good ខ្ញុំគិតថាវាល្អបាទខ្ញុំគិតថាវាល្អឬថាខ្ញុំគិតថាវាល្អណាស់បាទ I think it's very good how do you think about that បាទខ្ញុំគិតថាវាល្អណាស់ហើយតើអ្នកឯងគិតយ៉ាងម៉េចដែរអំពីរបស់ហ្នឹងឬថាអំពីរឿងហ្នឹងបាទឧទាហរណ៍និយាយពីរឿង SEA Game របស់យើងទៅកន្លងទៅហ្នឹង I think it's very good SEA Game is very good ខ្ញុំគិតថាវាល្អណាស់ SEA Game ហ្នឹងគឺប្រព្រឹត្តការដែលប្រព្រឹត្តទៅបានយ៉ាងរលូនអ្នកឯងគិតយ៉ាងម៉េចដែរបាទអូខេ I think it's very good បាទអូខេបន្តទៀត I think it tastes good I think it tastes good ខ្ញុំគិតថាវាមានរសជាតិឆ្ងាញ់បាទរសជាតិរបស់របរអីមួយបាទឧទាហរណ៍មក Have you tried sushi I think it tastes good អ្នកឯងធ្លាប់បានភ្លក់រសជាតិម្ហូប sushi នឹងទេខ្ញុំគិតថាវាមានរសជាតិឆ្ងាញ់បាទអូខេ I think it tastes good បាទបន្តទៅទៀត I thought the clothes were cheaper បាទ I thought the clothes were cheaper ខ្ញុំគិតថាខោអាវថោកជាងហ្នឹងណាគេទិញខោអាវមួយមកប្រាប់យើងទៅហ្នឹងគិតតែថោកជាងហ្នឹងតែពិតតម្លៃវាថ្លៃអញ្ចឹងបាទឧទាហរណ៍ there $50 I thought the clothes were cheaper គេនិយាយថាអាហ្នឹងមួយឈុតហ្នឹង$50អូខ្ញុំគិតពីមុនមកខ្ញុំធ្លាប់គិតមកណាថាវាថោកជាងហ្នឹងបាទ I thought the clothes were cheaper ខ្ញុំគិតថាខោអាវថោកជាងហ្នឹងតែបានខ្ញុំហ៊ានចូលមកសួរតែពិតខ្ញុំមានលុយអត់គ្រប់ទេឧទាហរណ៍អញ្ចឹងទៅបាទអូខេបន្តទៅទៀតបាទ it's longer than 2 miles បាទ it's longer than 2 miles បានន័យថាវាឆ្ងាយជាង2ម៉ាយឯណោះម៉ាយហ្នឹងគឺជារង្វាស់របស់បរទេសរង្វាស់របស់អឺរ៉ុបឬក៏អាមេរិកអីហ្នឹង1ម៉ាយគឺប្រហែលជា1គីឡូម៉ែត្រ.6បាទជាង600ម៉ែត្រតទៀតបានន័យថា7.2គីឡូម៉ែត្រដែរ2ម៉ាយហ្នឹងប្រហែលជាជាង3គីឡូម៉ែត្រលើសតិចតួចបាទអូខេអញ្ចឹងគេនិយាយយ៉ាង it's longer than 2 miles ឆ្ងាយជាង2ម៉ាយទេណាខ្មែរយើងទៅឆ្ងាយជាង2គីឡូឬ3គីឡូទេណាបាទ how far is that place កន្លែងនោះឆ្ងាយប៉ុណ្ណាទៅ it's longer than 2 miles វាឆ្ងាយជាង2ម៉ាយទៀតហ៎អញ្ចឹងបាទមិនចិត្តប្រហែលទេបាទដើរវិញក៏មកហត់ធំដែរបាទអូខេបន្តទៅទៀត I've been here for 2 days I've been here for 2 days ខ្ញុំបានមកទីនេះ2ថ្ងៃហើយឧទាហរណ៍មកយើងជួបជនបរទេសម្នាក់យើងចង់សួរគាត់ How long have you been in Cambodia អ្នកឯងមកប្រទេសកម្ពុជាបានប្រហែលថ្ងៃហើយគាត់និយាយ I've been here for 2 days ខ្ញុំមកទីនេះបាន2ថ្ងៃហើយខ្ញុំមកលេងកម្ពុជាបាន2ថ្ងៃហើយអញ្ចឹងទៅបាទ I've been here for 2 days បាទយើងយកទៅប្រើនិយាយសាមញ្ញប្រចាំថ្ងៃអញ្ចឹងទៅបាទអូខេបន្តទៅទៀត I've heard Siem Reap is a beautiful place I've heard Siem Reap is a beautiful place ខ្ញុំឮថា Siem Reap គឺជាកន្លែងស្អាតណាបាទខ្ញុំឮថា Siem Reap ជាកន្លែងស្អាតឧទាហរណ៍មក Where's the place កន្លែងហ្នឹងនៅណា It's Siem Reap អូកន្លែងហ្នឹង Siem Reap តើបាទ I've heard Siem Reap is a beautiful place អូខ្ញុំឮថា Siem Reap ជាកន្លែងស្អាតណាគេបង្ហាញថតឬ postcard មួយជនបរទេសគេបង្ហាញគ្នាគេនិយាយអញ្ចឹងបាទអូខេអញ្ចឹងយើងអាចយក clear នឹងទៅនិយាយបាននិយាយលក្ខណៈសន្ទនា Where's the place It's Siem Reap I've heard Siem Reap is a beautiful place បាទអូខេបន្តទៅទៀត I've never seen that before បាទ I've never seen that before តែខ្ញុំមិនដែលឃើញវាពីមុនទេអត់ដែលបានឃើញទេរូបថតឬកន្លែងអីស្អាតអញ្ចឹងឧទាហរណ៍ណា Have you ever seen it អ្នកឯងធ្លាប់ឃើញវាទេ I've never seen that before ខ្ញុំមិនដែលបានឃើញរបស់នោះពីមុនមកទេខ្ញុំមិនដែលបានឃើញវាពីមុនមកទេបាទអូខេ I've never seen that before បាទអូខេបន្តទៀត I was about to leave the restaurant when my friends arrived អានេះរឿងវែងបន្តិចអត់បានដាក់ឧទាហរណ៍ជាប្រយោគតែមួយតែម្ដងបាទខ្ញុំចិត្តចេញពីភោជនីយដ្ឋានទៅហើយពេលមិត្តខ្ញុំមកដល់បានន័យថាទៅញ៉ាំការគេអីចឹងទៅខ្លួនឯងរៀបចេញអាមិត្តភក្តិខ្លួនឯងទៅមកដល់តែចង់ជួបជុំមិត្តភក្តិម្ដងញ៉ាំជុំគ្នាម្ដងខ្ញុំរៀបចេញទៅហើយគាត់មកដល់អញ្ចឹងអង្គុយបន្តបានបន្តិចទៀតអីចឹងទៅបាទអូខេអញ្ចឹង was about to leave បានន័យថាចិត្តនឹងចេញរៀបចេញកំពុងតែរៀបក្រោកចេញហើយ arrived បានមកដល់បាទអូខេអញ្ចឹងនិយាយអញ្ចឹង I was about to leave the restaurant when my friends arrived បាទអូខេ
បន្តទៅទៀត just a little បាទ just a little បាទន័យថាតិចតួចទេបាទឧទាហរណ៍ I've heard you get paid a lot this month oh just a little បាទខ្ញុំឮថាអ្នកឯងរលុយបានច្រើនណាខែនេះរកស៊ីកាក់កបយើងអាចនិយាយថា I've heard you get paid a lot this month អ្នកឯងខ្ញុំឮថាអ្នកឯងរកស៊ីកាក់កបខែនេះ oh just a little អត់ទេតិចតួចហ្នឹងអូតិចតួចទេបាទ just a little តិចតួចទេបន្តទៅទៀត just a moment បាទ just a moment just a moment ប្រែថាចាំមួយផ្លែតបាទមួយផ្លែតទៀតតិចទៀតខ្មែរយើងនិយាយតិចទៀតចាំតិចទៀតឬថាតិចទៀតបាទ just a moment បាទ just a moment please I am on my way there បាទ just a moment please I am on my way there តិចទៀតបាទខ្ញុំកំពុងតែនៅតាមផ្លូវទៅហើយបាទ on my way there បាទអូខេបន្តទៀត let me check បាទ let me check ចាំខ្ញុំពិនិត្យមើលសិនបាទ let me check ចាំខ្ញុំពិនិត្យមើលសិន let me ហ្នឹងគឺគេចាំខ្ញុំធ្វើអីដាក់គ្រាស័ព្ទមកបាទ check នេះប្រែថាត្រួតពិនិត្យបាទអូខេ have you seen the document I sent to you yesterday អ្នកឯងបានឃើញឯកសារដែលខ្ញុំបានផ្ញើទៅឲ្យអ្នកឯងពីម្សិលមិញទេ let me check ចាំខ្ញុំពិនិត្យមើលសិន I'll let you know in a minute បាទខ្ញុំនឹងប្រាប់អ្នកឯងវិញក្នុងពេលមួយផ្លែតទៀតនេះឬថា1នាទីទៀតចាំខ្ញុំឲ្យអ្នកឯងដឹងឬថាចាំខ្ញុំប្រាប់បាទអូខេ let me check ចាំខ្ញុំពិនិត្យមើលសិនបាទអូខេបន្តទៅទៀត let me think about it បាទ let me think about it ទុកឲ្យខ្ញុំគិតពីវាសិនបាទទុកខ្ញុំគិតពីវាសិនបាទរនឹកអត់ទាន់ឃើញទេឬក៏ថាខ្ញុំអត់ទាន់យល់វា let me think about it អូខេ will you agree with our request អ្នកឯងនឹងយល់ស្របជាមួយនឹងសំណើរបស់យើងដែរឬទេសំណើរបស់ពួកយើងដែរទេ let me think about it ចាំខ្ញុំគិតមើលពីវាតិចសិន I'll get back to you soon ខ្ញុំនឹងឆ្លើយតបឬក៏ត្រឡប់ទៅអ្នកវិញឆាប់ពេលដែលខ្ញុំគិតឃើញឬថាខ្ញុំយល់ច្បាស់ថាត្រូវឆ្លើយតបយ៉ាងណាខ្ញុំនឹង get back to you នៅត្រឡប់ទៅរកអ្នកឯងវិញគឺថាឆ្លើយតបទៅអ្នកឯងវិញបាទអូខេ let me think about it បាទអូខេបន្តទៀត let's go to have a look បាទ let's go to have a look បាទន័យថាតោះទៅមើលផ្ទាល់ភ្នែកមើលទៅមើលផ្ទាល់ទៅកលេចមើលដល់ផ្ទាល់ភ្នែកពាក្យ have a look នេះបាទន័យថាមើលដោយផ្ទាល់ភ្នែកបាទមិនមែនមើលតាមរូបភាពគេបង្ហាញសម័យឥឡូវសម័យបច្ចេកវិទ្យាលក់ផលិតផលអនឡាញអ្នកខ្លះគាត់ឃើញគេថតរូបដល់អនឡាញស្អាតគាត់ចង់ទៅមើលផ្ទាល់ឧទាហរណ៍នេះលក់អនឡាញគេសួរមក will you buy it madam បាទតើអ្នកនឹងទិញវាទេអ្នកស្រី let's go to have a look I just want to see it with my eyes តែវិញអ្នកនឹងទិញវាទេអ្នកស្រីតោះទៅមើលផ្ទាល់ភ្នែកវិញខ្ញុំគ្រាន់តែចង់ឃើញវាដោយភ្នែករបស់ខ្ញុំចង់ឃើញដោយផ្ទាល់ភ្នែកសិនបានត្រូវសម្រាប់ចិត្តថាទិញឬមិនទិញបាទអូខេ let's go to have a look បាទអូខេបន្តទៅទៀត let's practice English បាទ let's practice English តោះអនុវត្តភាសាអង់គ្លេសអនុវត្តភាសាអង់គ្លេសអនុវត្តនិយាយភាសាអង់គ្លេសបាទ let's practice English ឧទាហរណ៍មក you've learned English for long let's practice English with us បាទអ្នករៀនភាសាអង់គ្លេសដូចជាយូរបន្តិចហើយតោះអនុវត្តភាសាអង់គ្លេសជាមួយពួកយើងបាទត្រូវតែអនុវត្តបានចេះបាទអូខេ let's practice English បាទអូខេបន្តទៅទៀតចុងក្រោយសម្រាប់ថ្ងៃនេះគឺ may I speak to Mr. Sok please បាទ may I speak to Mr. Sok please ខ្ញុំសូមនិយាយជាមួយលោកសុកបាទឬក៏ចាស់បើសិនអ្នកនិយាយស្រីថាចាស់ទៅនិយាយប្រុសទៅបានទៅបាន hello this is Mr. Sok secretary may I speak to Mr. Sok please បាទអ្នកទទួលទូរស័ព្ទគឺនិយាយសួស្តីនេះគឺជាលេខាកន្លែងទទួលភ្ញៀវរបស់លោកសុកបាទតែលេខារបស់លោកសុកខ្ញុំសូមនិយាយជាមួយលោកសុកបាទឬក៏ចាស់ខ្ញុំចង់និយាយផ្ទាល់ជាមួយលោកសុកអញ្ចឹងតខ្សែបណ្ដាញហើយខ្ញុំនិយាយទៅបាទអូខេទាំងអស់នេះគឺជា clear សំខាន់ដែលយើងត្រូវសិក្សាចាប់ពី61រហូតដល់80 20 clear ទៀតនៅក្នុងមេរៀនទី4នេះខ្ញុំសង្ឃឹមថាមេរៀនជា clear សន្ទនាល្អបែបនេះនឹងមានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសហើយសង្ឃឹមថាបងប្អូនអាចយកទៅអនុវត្តប្រើប្រាស់ក្នុងការ
និយាយភាសាអង់គ្លេសជាប្រចាំថ្ងៃបានបាទ Let's practice English បាទតោះអនុវត្តភាសាអង់គ្លេសរបស់គ្នាបាទអូខេអរគុណច្រើនសម្រាប់ការគ្រប់គ្រងសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទហើយអរគុណច្រើនជាពិសេសសម្រាប់ការតាមដានសិក្សាជាមួយវីដេអូមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមខន្តីអធិស្ឋានរកមកឆ្កងបាទសូមគោរពលាបាទ